បាទបន្ទាប់ពីកូនបានសិក្សាទៅលើចំណងជើងមេរៀនក៏ដូចជាពាក្យកលឹះនៅក្នុងមេរៀនរបស់យើងអញ្ចឹងយើងនឹងបន្តទៅសិក្សានៅមេរៀនលម្អិតតែម្ដងបាទមេរៀនយើងគឺនិយាយអំពីអត្រានៃការប្រាក់បាទអញ្ចឹងអត្រានៃការប្រាក់បានន័យថាម៉េចការប្រាក់គឺអ្វីដែលគាត់ទទួលបានឧទាហរណ៍ថាលោកគ្រូទៅខ្ចីលុយម្នាក់ទៀតបាទឧទាហរណ៍ថាកទៅខ្ចីលុយខ500បាទតែដល់ពេលកទៅសងខវិញគឺគាត់សង600ព្រោះគាត់ឲ្យសេវាទៅលើការខ្ចីហ្នឹង100បាទអញ្ចឹងគេសួរថាតើអា100ហ្នឹង100ហ្នឹងជាអី100ហ្នឹងជាការប្រាក់ជាសេវាដែលគាត់ទទួលបានលើប្រាក់ដើមហ្នឹងបាទប៉ុន្តែពាក្យថាអត្រានៃការប្រាក់កន្លែងនេះបានន័យថាគេអត់ចង់បានតម្លៃ100នោះទេគឺគេចង់និយាយអំពីភាគរយនៃតម្លៃការប្រាក់នោះតើ100ពេលនោះវាស្មើនឹងប៉ុន្មានភាគរយនៃតម្លៃដើមទាំងអស់បាទអញ្ចឹងដើម្បីឲ្យកូនបានយល់ពីមេរៀននេះឲ្យច្បាស់ក៏ដូចជាតាមពិតមេរៀននេះគឺយើងមានជារូបមន្តចងតែម្ដងប៉ុន្តែមុននឹងកូនឈានទៅដល់ការចងរូបមន្តជាមួយលោកគ្រូទាញចូលរូបមន្តហ្នឹងកូនមើលមកខាងក្រោយគ្រូមានជាចំណោទគំរូមួយណាបាទមិញសំយកប្រាក់100ដុល្លារទៅផ្ញើនៅធនាគារដោយដាក់យកការប្រាក់ក្នុងរយៈពេល1ឆ្នាំដល់ថ្ងៃកំណត់គាត់បើកបានប្រាក់សរុប106ដុល្លាររកអត្រានៃការប្រាក់បាទអញ្ចឹងមិញសំគាត់ផ្ញើលុយគាត់100ដុល្លារទេតែស្រាប់ដល់ថ្ងៃមួយឆ្នាំក្រោយមកបាទផ្ញើថ្ងៃ1ខែមករាបាទមួយឆ្នាំក្រោយមកថ្ងៃ1ខែមករាដដែលទៅបើកយកប្រាក់នឹងសរុបមកវិញឃើញប្រាក់គាត់លោតឡើងដល់106ដុល្លារដាក់ចូលតែ100ទេតែទៅបើកចេញវិញ106អញ្ចឹងបានន័យថាម៉េចគាត់ចំណេញបាន6ដុល្លារអញ្ចឹង6ដុល្លារដែលជាប្រាក់ចំណេញនោះគឺជាការប្រាក់ដែលគាត់ទទួលបានបាទអញ្ចឹងគ្រូបានបញ្យល់ហើយកន្លែងនេះគេឲ្យយើងរកអត្រានៃការប្រាក់អត្រានៃការប្រាក់គឺជាភាគរយនៃការប្រាក់នោះបាទពាក្យថាអត្រានៃការប្រាក់គឺជាភាគរយនៃការប្រាក់មួយនោះបាទអញ្ចឹងធ្វើម៉េចដើម្បីយើងរកអត្រានៃការប្រាក់ឬក៏យើងរកភាគរយនៃការប្រាក់នឹងបានដើម្បីរកភាគរយនៃការប្រាក់យើងត្រូវរកឲ្យឃើញការប្រាក់ដែលទទួលបានបន្ទាប់ពីរកការប្រាក់ដែលទទួលបានហើយយើងធៀបវាជាមួយនឹងប្រាក់ដើមពេលហ្នឹងយើងត្រូវរកភាគរយមកយើងអាចឃើញចម្លើយបាទអញ្ចឹងដូចគ្នាអានេះយើងរកអត្រានៃការប្រាក់គឺយើងត្រូវឈានទៅដល់ការរកការប្រាក់ជាមុនសិនបាទអញ្ចឹងយើងដាក់ថារកការប្រាក់ដែលទទួលបានបាទសំទោសកន្លែងនេះខុសតិចរកការប្រាក់ទទួលបានបាទអញ្ចឹងគាត់ផ្ញើតែ100ដុល្លារទេបើកមកវិញ106ដុល្លារអញ្ចឹងការប្រាក់ដែលទទួលបានគឺយើងយក106ដុល្លារដែលជាប្រាក់ដែលគាត់បើកបានសរុបដកឲ្យប្រាក់ដើមដែលគាត់ផ្ញើគឺ100ដុល្លារបាទអញ្ចឹងកូនដកមកឃើញប្រមាណ106បាទដកនឹង100ដុល្លារអញ្ចឹងកូនដកមកឃើញស្មើនឹង6បាទ00បាទអញ្ចឹងស្មើ6ដុល្លារអញ្ចឹង6ដុល្លារនេះគឺជាអី6ដុល្លារនេះគឺជាប្រាក់ដែលគាត់ចំណេញឬក៏សេវាដែលគាត់ត្រូវទទួលបានពីការយកប្រាក់ទៅផ្ញើនៅធនាគារអញ្ចឹងយើងត្រូវរកអត្រានៃការប្រាក់គឺរកភាគរយរបស់ប្រាក់6ដុល្លារនោះស្មើប្រមាណភាគរយអញ្ចឹងយើងអាចរកអត្រានៃការប្រាក់បានណារកអត្រានៃការប្រាក់បាទអញ្ចឹងធ្វើម៉េចយើងយកការប្រាក់បាទ6ដុល្លារធៀបជាមួយនឹងប្រាក់ដើមគឺផ្ញើ100ដុល្លារបាទ100ដុល្លារបាទអញ្ចឹងវាជាអីហីវាជាពភាគបាទក៏ប៉ុន្តែកន្លែងនេះបើយើងសម្រួលពភាគនឹងទៅវាទៅជាប្រមាណបាទសម្រួលពភាគនឹងទៅដោយសារការបដូរចំនួនពភាគឲ្យទៅជាភាគរយយើងអាចមានវិធីពីរទី1គឺគុណតម្រូវភាគបែងឲ្យទៅជា100ទី2យើងត្រូវគុណនឹង100%ប៉ុន្តែដោយសារពភាគកន្លែងនេះបាទពភាគកន្លែងនេះគឺវាមានភាគបែង100រួចហើយអញ្ចឹងដុល្លារលើដុល្លារក្រោមយើងសម្រួលអស់មកយើងបានទៅជា6លើ100បាទអញ្ចឹងដោយសារតែវាមានភាគបែង100រួចហើយអញ្ចឹងយើងអាចទៅសេវាទៅជាភាគរយស្មើនឹងប្រមាណ6ភាគ100បាទអញ្ចឹងឃើញថាអត្រានៃការប្រាក់ដែលគាត់ទទួលបានហ្នឹងគឺ6ដុល្លារហ្នឹងវាស្មើនឹង6%ក្នុងមួយឆ្នាំហ្នឹងអញ្ចឹងបើគាត់ផ្ញើ2ឆ្នាំវាត្រូវជាបានប្រមាណបាទឡើង2ដណ្ដប់ដុល្លារអីចឹងទៅបាទ អញ្ចឹងយើងអាចឆ្លើយបានថាបាទយើងអាចឆ្លើយបានថាបាទអញ្ចឹងសុំទោសណាកន្លែងនេះលោកគ្រូភ្លេចធ្វើប្រមាណទីឲ្យប៉ុន្តែដោយសារតែវាអត់មានអីត្រូវធ្វើទេព្រោះយើងសម្រួលគ្នាអស់ដុល្លារហើយណាហើយយើងបាន6លើ0 6លើ100ដុល្លារអញ្ចឹងមិនបាច់ធ្វើប្រមាណទីក៏បានដែរបាទអញ្ចឹងឆ្លើយថាអត្រានៃការប្រាក់គឺ6%បាទ6%ណាអូខេនេះគ្រាន់តែជាការធ្វើចំណោទគំរូមួយដើម្បីឲ្យកូនបានដឹងថាតើការប្រាក់វាមានពាក់ព័ន្ធមួយអីខ្លះពាក់ព័ន្ធជាមួយនឹងប្រាក់ដើមដែលត្រូវផ្ញើពាក់ព័ន្ធជាមួយនឹងអត្រាបាទអត្រាខ្ពស់ប្រាក់យើងទទួលបានក៏ច្រើនបាទតើតើនឹងរយៈពេលបើយើងផ្ញើច្រើនយើងនឹងទទួលបានប្រាក់ច្រើនបាទអញ្ចឹងដើម្បីឲ្យកូនបានឆ្អិនជាមួយនឹងមេរៀនមួយនេះលោកគ្រូមានជារូបមន្តដើម្បីឲ្យកូនមើល។